សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចា៎ខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយពាក់ព័ន្ធជាមួយនឹងអ្នកនាងខ្ញុំផងដែរចា៎មកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកម្សាន្តអត្ថបទថ្មីនេះគឺមានចំណងជើងថាខ្ញុំអើយខ្ញុំសម្រាលកូនមិនទាន់បាន10ថ្ងៃស្រួលបួលផងចាប់ផ្ដើមឡាយលក់ផ្អកទាំងសរសៃខ្ចីទៅហើយជាតារាកំប្លែងដ៏មានប្រជាប្រិយភាពអ្នកនាងខ្ញុំដែលបានសាងភាពល្បីល្បាញយ៉ាងខ្លាំងធ្វើឲ្យមហាជនបានសើចសប្បាយដោយសារតែភាពកំប្លែងរបស់អ្នកនាងដែលឡាយកាលពីថ្ងៃម្សិលមិញនេះអ្នកនាងបានធ្វើការឡាយលក់ផ្អកទាំងកូនខ្ចីជាហេតុធ្វើឲ្យពុកម៉ែបងប្អូនគាត់មានការបារម្ភពីសុខភាពរបស់អ្នកនាងជាខ្លាំងបើកាត់មកដល់នឹងពេលនេះអ្នកនាងខ្ញុំសម្រាលកូនមិនទាន់បាន10ថ្ងៃផងស្រាប់តែឃើញឡាយលក់ផ្អកនិងខោអាវដែលនេះអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកនាងបានចា៎នៅក្នុងការឡាយនេះអ្នកនាងក៏បានប្រាប់ថាការឡាយរបស់អ្នកនាងនេះគឺឡាយត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះព្រោះថាជាទម្លាប់របស់អ្នកនាងធ្លាប់តែអង្គុយឡាយលក់ដល់ពេលអត់បានឡាយលក់ចាអញ្ចឹងទៅដូចជាមានអារម្មណ៍ថានៅមិនសុខទើបអ្នកនាងឆ្លៀតពេលមកឡាយលក់បន្តិចទៅជាមួយនឹងគ្នានេះផងដែរក៏មានបងប្អូនជាច្រើនថាអ្នកនាងខ្ញុំគួរតែសម្រាកទៅព្រោះយើងកូនខ្ចីអញ្ចឹងអាចទាស់ឬក៏ប៉ះពាល់ដល់សុខភាពបានកុំអង្គុយលក់អញ្ចឹងអត់ល្អទេចា៎ពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងអ្នកនាងខ្ញុំចា៎សម្រាប់កូនមិនទាន់បាន10ថ្ងៃស្រួលបួលផងចាប់ផ្ដើមឡាយលក់ផ្អកទាំងសរសៃខ្ចីទៅហើយចា៎ដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា